ទាំងអស់គ្នាជួយជំរុញខ្ញុំបាទមួយបាទទីបាទអរគុណបាទបងប្អូនអរគុណជួយជំរុញខ្ញុំបានបាត់ទៀតគេបោកខ្ញុំហើយអ
បន្តិចទៀតបងប្អូនពិសេសហើយគៀកមែនតើទៅណាបងប្អូនណាឥឡូវនេះយើងឈានចូលដល់ការឆ្លងឆ្នាំសកលបងប្អូនរាប់ទាំងអស់គ្នាណាបងប្អូនណា Countdown ស្វាគមន៍ឆ្នាំថ្មីឆ្នាំសកល2018រៀបចំខ្លួនបងប្អូនណាបាទឥឡូវនេះចិត្តឆ្លងហើយរូបភើបបងប្អូនតាមកកាយចាំមើលបងប្អូនណារាប់ទាំងអស់គ្នាបាទរូបភើបបងប្អូនពេញចិត្តអត់កំពូលតារាជំនាញមកយកទៅអស់ស្អាតអត់ហូជូនបែរជាអាយខ្លាំងដល់ទៅគ្នាត្រៀមត្រៀមបងប្អូនត្រៀមលើកប៉ោងប៉ោងតាបងប្អូនសំលឹងប៉ោងប៉ោងដល់គ្នាបងប្អូនសំងំចាំតាត្រៀមខ្លួនបងប្អូនណាអាចទស្សនាអលីនីដែលជានីតិក្នុងការបង្ហាញជូនដល់បងប្អូនយើងសម្រាប់ការបាឆ្លងឆ្នាំយើង countdown តគ្នាស្វាគមន៍ឆ្នាំថ្មីឆ្នាំ2018តរាប់ countdown តគ្នាត្រៀមណាបងប្អូនត្រៀមត្រៀមរាប់តគ្នាបងប្អូននេះបាទត្រៀមត្រៀមពេលវេលាដល់ដល់ផាប់បាទI'm playing good! 17! 18! 19! 20!
ងមកដល់ញប់ម៉ាំងម៉ាំងដឹងតែខឹងអ្នកគេមកមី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 ខឹងរឿងអីមកមីពេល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 តែអីវ៉ៃមកឡើងមកដល់ញប់ម៉ាំងម៉ាំងដឹងតែខឹងអ្នកគេមកមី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 ខឹងរឿងអីមកមីពេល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 ជាជាជាមីMe, me, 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 me
សុំបបាទេត្រៃទៅសុំកុំបាញ់ឯងចាររបស់គ្នាដែរបបាក្រៃនឹងរបស់គ្នាចាំបីបីចៃក៏ប្រកាសថាបងរីយ៉ៃត្រាំចាំអរណាភីសុំបាញ់ព្រោះតែបងគេគូរោបមួយឆ្នាំគឺមានតែដងបាននៅព្រះឯងដូចជាមិនសមតែគេអរគ្នាមានគូរោបសប្បាយទុំបាទូនយើងតោប្រាប់មកយូរឡើងបងគូរោបតែទេសំបាផងតាបានទេតាបានទេតាបានទេសំបាផងតាបានទេតាបានទេតាបានទេសំបាផងតាបានទេតាបានទេតាបានទេសំបាផងតាបានទេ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 โอเควอร์มไปแล้วไปแล้วWhat's your name?
ីគួងតាវិចថៃហើយលីគួងអូដល់ឆ្មាល់មកក្រុមជួយបបបយើងទូទាំងប្រទេសនៅក្នុងការចាប់ថ្មីឆ្នាំសកល2018នេះសូមឲ្យទទួលបានតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានចម្រើនកាកបអបអរសាទរជួយប្រជាជនកម្ពុជាជួនថ្ងៃឆ្នាំថ្មី2018ជូនពរឲ្យឆ្នាំបងណាប្រកបទៅដោយសុវត្ថិភាពជាពិសេសលុយចូលច្រើនចឹងរឹងតែអក្រក់ក្រក់គាត់ចាស់ហើយអើជូនពរឆ្នាំថ្មីទាំងអស់គ្នាជោគជ័យគ្រប់ភារកិច្ចសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចទាំងអស់សូមឲ្យបងប្អូនទាំងអស់មានសំណាងល្អនៅក្នុងឆ្នាំថ្មីទាំងអស់គ្នាអរគុណដល់បងសាតបន្តទៀតវត្តមានរបស់កពូតារាជំនាញល្បីល្បាញនៅក្នុងការឆ្នាំថ្មីឆ្នាំសកល2018បាទអរគុណច្រើនអរគុណច្រើនមែនទែនអរគុណណាបាទជូនពរទាំងអស់គ្នាមានសុខភាពល្អអរគុណពីអរគុណវត្តមានកពូតារាជំនាញពួកយើងថ្ងៃនេះបានចូលរួមអបអរសាទរសម្រាប់កម្មវិធី Countdown ឱកាសឆ្នាំថ្មីឆ្នាំសកល2018អរបន្តទៀតបងប្អូនណារបន្តទៀតណាសូមអរគុណទៅដល់បងប្អូនមិត្តជួយទាំងអស់គ្នាដែលបានមកចូលរួមក្នុងថ្ងៃនេះឆ្លងឆ្នាំ2018របស់យើងឥឡូវនេះយើងបានចូលដល់ឆ្នាំ2018ហើយជូនពរក្នុងឱកាសឆ្នាំថ្មីបងប្អូនទាំងអស់គ្នាសុខភាពល្អសុវត្ថិភាពល្អរកទទួលតែមានបានអរគុណសម្រាប់ការគាំទ្រកម្មវិធីរបស់យើងចង់ប្រាប់ថាកម្មវិធីទាំងមូលស្រឡាញ់អ្នកទាំងអស់គ្នា I love you